សម្រាប់បងប្អូនគឺខំប្រឹងណាស់ប៉ុន្តែឥឡូវនេះយើងចិត្តអស់អាចិត្តស្ការហើយនៅសល់តែបរមដឹងតិចទៀតទេនៅភូមិនឹងសល់តែបរមដឹងតិចទៀតចិត្តស្ការហើយភូមិនេះគឺចិត្តអស់ហើយបាទចិត្តណាខាងកើតគឺយើងបានចាយហើយដឹងហើយដឹងវិជាជាដំណាក់កាលទី1ទី2ចឹងណាមកមានមុនមានក្រោយចឹងណាបងប្អូនយើងមិនអាចដោះស្រាយក្នុងពេលតែមួយបានទេជំនឿជូនចឹងអស់មកមនុស្សមកបោះចឹងយើងសង្ឃាតតែមកពេលបានហើយអត់ទេចូលនឹងការយកយកចឹងណ៎ហើយយើងមិនអាចចូលបានទេក្នុងពេលតែមួយហើយមនុស្សរាប់ពាន់អ្នកក្នុងពេលតែមួយយើងយកទៅបាទមិនគង់ជាមកគាត់ហ្នឹងបើជាការពៀតទៅជាការនិយមទៅថ្ងៃអត់បាយថ្ងៃទឹកក៏មានដែរអានឹងទៅយកទៀតទៅអូនឯងប្រសើរអំពីការលំបាករបស់យើងទាំងអស់គ្នាបាទហើយមិនមែនថាអីអត់បាយថ្ងៃទឹកមិនមែនមែនទេបងប្អូនទាំងគ្នាអញ្ញាចូលទៅគុំបងប្អូនពេលដែលយើងបិទលុកដល់ណា